តើមានធាតលម្អិតអ្វីខ្លះដើម្បីឲ្យបានអត្តសញ្ញាណយើងមានគេស្គាល់បានច្រើនបង្កើតស្លាកសញ្ញាងាយស្គាល់ស្រួលមើលងាយយល់ឬក៏យើងត្រូវបង្កើតគុណភាពវិន័យនិងសេវាកម្មជាមុនទី1យើងត្រូវជួយយល់ខ្លួនឯងអំពីស្លាកសញ្ញាហើយការបង្កើតស្លាកសញ្ញានេះប្រៀបបីដូចជាយើងចាប់ផ្ដើមរកស៊ីដំបូងដូច្នោះដែរតើយើងត្រូវរចនារូបរាងស្លាកសញ្ញា នឹងត្រូវកំណត់និយមន័យស្លាកសញ្ញាយ៉ាងដូចម្ដេចឧទាហរណ៍យើងចង់បើកហាងលក់កាហ្វេមួយកន្លែងយើងត្រូវស្គាល់ខ្លួនឯងឲ្យបានច្បាស់ថាយើងមានពិសោធន៍ខាងលក់ឬឆុងកាហ្វេដែរឬទេយើងត្រូវតែដឹងពីប្រភេទនៃរសជាតិកាហ្វេកាហ្វេដើមនៅខេត្តមណ្ឌលគិរីរសជាតិបែបណាកាហ្វេនាំចូលពីបរទេសរសជាតិដូចម្ដេចហើយជនជាតិខ្មែរគាត់និយមចូលចិត្តរសជាតិកាហ្វេដូចម្ដេចដែរ ឯជនបរទេសនិយមកាហ្វេដូចម្ដេចយើងត្រូវយល់ឬចេះឲ្យបានច្បាស់លាស់ផងដែរថាយើងឆុងឬលាយកាហ្វេបែបណាដើម្បីឲ្យកាហ្វេឆ្ងាញ់បើយើងមិនច្បាស់ទេគូកុំធ្វើឬបើនៅតែចង់ប្រកបរបរនេះទៀតយើងត្រូវចេះរកអ្នកឆុងកាហ្វេណាមួយដែលមានទេពកោសល្យក្នុងការឆុងនិងមានភាពស្មោះត្រង់ជាមួយយើងបើមិនដូច្នេះទេពេលហាងកាហ្វេយើងដំណើរការទៅល្អអ្នកឆុងខ្លះអាចក្រឡុកយើងធ្វើឲ្យយើងមានបញ្ហា ក្រៅពីស្លាកសញ្ញាដូចខ្ញុំបានលើកឡើងរួចមកហើយថារសជាតិកាហ្វេក្លិនកាហ្វេត្រូវតែជារបស់យើងដែរដូច្នេះត្រូវកំណត់អត្តសញ្ញាណរបស់យើងឲ្យបានច្បាស់ហើយការកំណត់បានច្បាស់នឹងហើយដែលគេហៅថាអត្តសញ្ញាណសម្រាប់ក្រុមហ៊ុនទី2បន្ទាប់ពីបង្កើតស្លាកសញ្ញាបង្កើតអត្តសញ្ញាណរួចរាល់អស់ហើយយើងត្រូវបង្កើតដូចជា Facebook page website ដើម្បីផ្សព្វផ្សាយឲ្យគេស្គាល់ផងដែរ ការបង្កើត website Facebook page ឬប្រតិបត្តិព័ត៌មានមិនមែនជាអត្តសញ្ញាណទេប៉ុន្តែវាជាឧបករណ៍សម្រាប់ធ្វើឲ្យគេស្គាល់អត្តសញ្ញាណរបស់យើងដូច្នេះអត្តសញ្ញាណគឺជាកេរ្តិ៍ឈ្មោះដែលគេឮគេស្គាល់គេដឹងគេទុកចិត្តគេចាប់អារម្មណ៍ទាំងល្អនិងអាក្រក់ទី3យើងត្រូវផ្សព្វផ្សាយផ្ទៃក្នុងរបស់ក្រុមហ៊ុនយើងចាប់ពី A ដល់ Z ពីមុខដល់ក្រោមពីមុខដល់ក្រោយដើម្បីឲ្យបុគ្គលិកយើងស្គាល់ថានេះជាស្លាកសញ្ញានិងអត្តសញ្ញាណរបស់យើងជាអ្វីរសជាតិក្លិននិងសេវាកម្មយើងដូចម្ដេចម្យ៉ាងបុគ្គលិករបស់យើងទាំងអស់ត្រូវតែដឹងស្គាល់ពីក្រុមហ៊ុនយើងដូចបានដៃបើភ្ញៀវចង់សួរពីអ្វីមួយហើយសួរទៅកាន់នរណាម្នាក់ក៏ដឹងទើបជាការប្រសើរព្រោះជាផ្ទៃក្នុងរបស់ក្រុមហ៊ុនប៉ុន្តែក្រុមហ៊ុនខ្លះ នឹកសោយការរៀបចំតែម្ដងខ្សោយទី1គឺមិនដឹងថាខ្លួនឯងចង់ធ្វើអ្វីខ្សោយទី2មិនដឹងថាត្រូវធ្វើដូចម្ដេចតាកទៀងខ្សោយទី3មិនដឹងថាខ្លួនឯងមានអ្វីខ្លះតិចឬច្រើនខ្សោយតាំងពីរបៀបទទួលភ្ញៀវជាដើមឧទាហរណ៍សំបីតែលើកទូរស័ព្ទនិយាយជាមួយភ្ញៀវត្រូវនិយាយយ៉ាងដូចម្ដេចក៏យើងមិនដឹងភ្ញៀវមកសួរនាំព័ត៌មានក៏យើងមិនដឹងពីរបៀបនិយាយ ថាត្រូវនិយាយយ៉ាងដូចម្ដេចឬសំបីតែការអង្គុយការស្លៀកពាក់ក៏មិនដឹងដែរដូច្នេះអ្វីដែលខ្ញុំបញ្ជាក់ខាងលើថាឲ្យយើងកំណត់អត្តសញ្ញាណនោះគឺបែបនេះឯងមានន័យថាយើងត្រូវបញ្ចូលគ្រប់សារធាតុទាំងអស់នៅក្នុងអត្តសញ្ញាណរបស់យើងឲ្យគេដឹងឲ្យគេស្គាល់ថាយើងជាអ្នកណាយើងកំពុងតែធ្វើអ្វីហើយអត្តសញ្ញាណរបស់យើងមានអ្វីខ្លះបញ្ជាក់មកវិញដំបូងយើងត្រូវបង្កើតកេរ្តិ៍ឈ្មោះ បង្កើតអត្តសញ្ញាណក្រុមហ៊ុនហើយបើយើងយល់ច្បាស់ហើយដើម្បីឲ្យគេស្គាល់អត្តសញ្ញាណឲ្យលើសដើមគឺយើងត្រូវតែចេញទៅខាងក្រៅធ្វើជាអ្នកទីផ្សារធ្វើជាអ្នកផ្សព្វផ្សាយធ្វើជាអ្នកលក់នេះគឺជាវិធីសាស្ត្រដើម្បីពង្រឹងអត្តសញ្ញាណរបស់យើង